quanto si chiama la lì chiamano ma la chona jump bimo opera hop to dai ma no hai chiamato sono di riep chun thana sono la opera hop នៅពេលដែលមានកម្មវិធីធំធំកម្មវិធីជាតិអញ្ចឹងគឺតែងតែប្រកធ្វើនៅមុខអូបេរ៉ាហោនេះតតែម្ដងអឺដូចជាកម្មវិធីមួយដែលខ្ញុំបានធ្លាប់បានទស្សនានោះគឺក្នុងកម្មវិធី Australia Idol គឺគេធ្វើការប្រកួតប្រឡងជំនាញនោះគឺនៅមុខអូបេរ៉ាហោនេះតតែម្ដងចង់ដឹងមែនទេថាតើទឹកធានខាងក្នុងស្អាតស្អាតយ៉ាងណាសូមជួយទស្សនាឲ្យខ្ញុំឥឡូវនេះខ្ញុំបានឡើងមកដល់ខាងលើហើយគឺថាបរិវេណខាងលើនេះគឺមានអាកាសខ្យល់អាកាសត្រជាក់ស្រួលមែនទែនមកត្រជាក់ដូចតកអញ្ចឹងព្រោះតើតែខែនេះខែក្តៅបន្តិចមែនតែនៅពេលដែលយើងឡើងមកដល់ខាងលើនេះគឺមានអារម្មណ៍ថាត្រជាក់ស្រួលមែនទែនប៉ុន្តែខែក្រោយមានក្តៅបន្តិចអញ្ចឹងដល់ថាតើទស្សនភាពមិនយើងទស្សនាពីក្រោយមកខាងលើឥឡូវសូមជើញទស្សនាពីខាងលើចុះទៅក្រោយវិញទស្សនភាពយ៉ាងណាសូមជើញទស្សនាអ្នកនេះបាទខាងសមុទ្រសមុទ្រទាំងអស់ជុំវិញខ្លួនសមុទ្រហើយនៅខាងមុខនេះគឺមានអាគារខ្ពស់ជាច្រើនដែលនៅស្ថិតនៅក្នុងទីក្រុងស៊ីដនីផ្ទាល់តែម្ដងហើយក៏មានអាកប៉ាល់ធំហើយអ្វីដែលពិសេសគឺមានចំណុចសំខាន់មួយទៀតគឺកន្លែងពិសេសមួយទៀតដែលបន្តិចនេះខ្ញុំជម្រាបជូនទស្សនិកជន And I've been keeping all the letters that I wrote to youបាទឥឡូវយើងមកយើងឡើងមកដល់ខាងលើនេះគឺថានៅក្នុង Open House នេះខាងក្រោមគឺជា restaurant ហើយវារៀបចំបានយ៉ាងស្អាតហើយមានទីតាំងសំខាន់មែនទែននេះគឺជាទិដ្ឋភាពជាហាងមួយនៅក្នុង Open House My words were cold and flat and you deserve more than that បាទគាត់ណឡើយយើងចង់សួរបងដាបន្តិចតើបងដាមកនៅអូស្ត្រាលីនេះប្រហែលជាឆ្នាំហើយមកដល់ជិត3ឆ្នាំជិតអូជិត3ឆ្នាំហើយចឹងបានថាមកអូស្ត្រាលីហោះប្រហែលដងហើយមកប្រកបទៅច្រើនដងហើយមកច្រើនដងមកហើយណាពួកគេច្រើនមកបងយើងពីរដងពីរដងអញ្ចឹងលើពី2ទៅ2នេះច្រើនហើយបាទអូខេចឹងសម្រាប់បងឥឡូវខ្ញុំចង់សួរពីណាបារម្ភព្រោះមិនអាចសួរអារម្មណ៍ពីណាបារម្ភខ្ញុំទេព្រោះចំណាប់អារម្មណ៍ខ្ញុំដឹងអំភើបាត់ហើយហើយសួរសួរចំណាប់អារម្មណ៍បងវិញកាលមកដល់ទឹកដីអូស្ត្រាលីដំបងមានអារម្មណ៍អីដែរចាដំបងអូមកដល់ដំបងអូមានអារម្មណ៍ថាផ្លែកផ្លែកជាងធម្មតាព្រោះប្រទេសយើងប្រទេសគេវាផ្លែកពីគ្នាអញ្ចឹងណាបាទជាពិសេសគឺថាម្ដងនេះដំបងជាក់តែចាហ្នឹងហើយហើយតិចដូចតកតិចដូចតកហើយទៅរត់មិញមានអារម្មណ៍ណាតិចដូចចង់ល្ងាគ្រុនដាសាយមកដល់ទីនេះខ្ញុំដូចខ្លះដូរធាកាចាណាដូចយើងដៅផងតិចផងនឹងយើងប្រាស់ស្អាតដើម្បីទៅស៊ូទ្រមយូរយូរមកម្ដងអូស្អាតស៊ូទ្រមអរគុណហើយអញ្ចឹងសម្រាប់បងណាផ្ទាល់តាមានពាក្យបិយអ្វីដើម្បីសួរសុខទុក្ខដូចមានសេចក្តីនឹករលឹកទៅបងប្អូននៅស្រុកខ្មែរយើងព្រោះថាបងមកនេះស្រុកខ្មែរបានចូលសិល្បៈជិត3 4ឆ្នាំហើយឆ្នាំហ្នឹងហើយប្រហែលជាបងអូនទស្សនិកជើងខ្លះក៏គាត់ចំណាប់អសិលបានដែរបាទចាំភ្លេចមុខចាំភ្លេចមុខឯងថាអូម្នាក់នេះថាគេចេះហើយត្រូវការ set memory ឡើងវិញហ្នឹងហើយចាហើយជាដំបូងនេះខ្ញុំសូមជម្រាបសួរដល់បងអូនទស្សនិកជើងចាខ្មែរទាំងអស់ចាដែលបានចូលរួមជាមួយទស្សនាជាមួយនឹងកម្មវិធីរបស់បងណារ៉ាត់បាទហ្នឹងហើយហើយក៏សូមញ៉ាំជាមួយនឹងពិធីការនេះនៅទូទាំងប្រទេសបងប្អូនបងយោនពីរូបទៀតសរសើរស្អាតចាចាសូមផ្ញើសេចក្តីនៅដល់បងប្អូនញាតប្រជាពលរដ្ឋខ្មែរទាំងអស់ផងដែរចាតែប៉ុណ្្នឹងទេប៉ុណ្្នឹងទេអូខេអរគុណចាអញ្ចឹងសូមអញ្ជើញទស្សនិកជនទស្សនាទស្សនភាពនៅប្រទេសអូស្ត្រាលីទីក្រុងស៊ីដនីជាបន្តទៀតសូមអញ្ជើញI'm coming back បាទលោកជុនហើយសម្រាប់ទីតាំងដែលខ្ញុំចូលនេះគឺនៅខាងក្នុង Opera House ដែលក៏តែម្ដងហើយសម្រាប់ទីតាំងខាងនេះគឺជាកន្លែងផ្ដល់ព័ត៌មានបើសិនជាភ្ញៀវទៅចូលមកដល់ Opera House នេះចង់ដឹងព័ត៌មានតាំងនៅក្នុង Opera House នៅក្នុងរយៈនេះគឺមកឆ្លើយថ្ងៃណាមានការសម្ដែងអ្វីនោះគឺអាចសាកសួរព័ត៌មាននៅខាងនេះក៏តែម្ដងហើយខាងនេះគឺជាកន្លែងរបស់បាទអរគុណ បាទហើយនៅពេលដែលយើងដើរជុំវិញអូបេរ៉ាហោតាមបណ្ដាខាងក្រោយនេះគឺយើងឃើញអំពីការរៀបចំកន្លែងមួយសម្រាប់ពីគេរៀបអាពាហ៍ពិពាហ៍ដែល
បងប្អូនជនជាតិអូស្ត្រាលីគាត់រៀបអភិភាពនៅក្នុងអូប៉េរ៉ាហោសតែម្ដងហើយទិដ្ឋភាពទាំងនេះគឺជាការរៀបចំសម្រាប់រៀបអភិភាពចតទាំងឡាយពិតជាបានរីករាយស្រស់ស្រាយសប្បាយចិត្តនៅពេលដែលបានមកដល់ទីនេះទេសចរក៏អាចគយគន់ទេសភាពផ្ទៃសមុទ្រពណ៌ខៀវស្រងាត់បាត់អស់ភាពខ្វល់ខ្វាយអំពើក្នុងចិត្តពេលដែលបានស្រូបចំណូលដ៏ត្រជាក់បរិសុទ្ធនៅទីនេះនៅទីនេះបានដើរតួយ៉ាងសំខាន់ក្នុងវិស័យទេសចររបស់ប្រទេសអូស្ត្រាលីដោយក្នុងមួយឆ្នាំមួយឆ្នាំអាចទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យចូលមកទស្សនាបានរាប់លាននាក់បាទហើយសម្រាប់ទីតាំងមួយទៀតដែលខ្ញុំចង់ជម្រាបជូនទស្សនិកជនថាជាទីតាំងដែលសំខាន់បំផុតសម្រាប់ទីក្រុងស៊ីដនីនៅក្នុងប្រទេសអូស្ត្រាលីនោះគឺ Harbour Bridge នៅខាងក្រោយនេះក៏តែម្ដងគឺជាស្ពានមួយដែលទទួលបានចំណាត់ថ្នាក់លេខ1សម្រាប់ស្ពានដែលមានប្រវែងវែងជាងគេបំផុតគឺទំហំដល់49ម៉ែត្រឯណោះហើយចំណាយឯប្រវែងនោះគឺមានប្រវែង1149ម៉ែត្រជាប់ចំណាត់ថ្នាក់លេខ5ចុះសម្រាប់ស្ពាននេះផ្ទាល់គឺទទួលបានចំណាត់ថ្នាក់ដល់តែ2គឺចំណាត់ថ្នាក់លេខ1នេះគឺសម្រាប់ស្ពានដែលមានទំហំធំហើយមួយទៀតចំណាត់ថ្នាក់លេខ5គឺសម្រាប់ស្ពានដែលមានប្រវែងវែងហើយស្ពាននេះក៏កសាងឡើងតាំងពីឆ្នាំ1926រហូតដល់ឆ្នាំ1931បើគិតទៅរយៈពេល6ឆ្នាំសម្រាប់ការសាងសង់ស្ពាននេះហើយសម្ពោធជាផ្លូវការនៅថ្ងៃទី19មីនាឆ្នាំ1932ដោយ Jake Lang បាទអរគុណច្រើនហើយខ្ញុំនឹងប្រយោគរូបភាពឲ្យជួយទស្សនិកជនហើយនៅខាងលើនេះភ្ញៀវទេសចរដែលចង់ថតយករូបភាពពីខាងលើស្ពានមកខាងក្រោយនេះគឺអាចឡើងទៅខាងលើថតបានប៉ុន្តែនៅពេលដែលយើងឡើងទៅខាងលើនោះគឺយើងត្រូវបង់លុយហើយកម្មវិធីរបស់យើងអត់មានពេលវេលាដើម្បីធ្វើដំណើរទៅនោះទេឆ្ងាយពេកប៉ុន្តែយើងបានប្រយោគរូបភាពដែលភ្ញៀវទេសចរបានធ្វើដំណើរពីលើស្ពាននោះអាយថតយករូបភាពមកខាងក្រោយវាថតពីខាងក្រោមទៅឃើញភ្ញៀវទេសចរទូចទូចមែនទែនអញ្ចឹងបានថាស្ពាននោះគឺមានទំហំធំធំមែនទែនដូច្នេះបាននិយាយស្ពានហៅ Harbour Bridge ចូលនៅសាលាមួយគឺស្ពានធំជាងគេអរគុណសូមរីទស្សនាទៅជាបន្តទៀតសុំជេបាទទស្សនិកជនខ្ញុំកំពុងតែជី Ferry បាទទីធ្វើដំណើរទៅ Darling Harbour បាទសូមទស្សនាទៅតាតា Darling Harbour មានទិដ្ឋភាពដូចនេះជេបាទឥឡូវទស្សនិកអាចទស្សនាបានហើយឥឡូវខ្ញុំកំពុងតែនៅលើ Ferry Pool កន្លែងមួយតាមឆ្វេងដៃគឺជា Opera Houseយើងអាចទស្សនាបានអូប៉េរ៉ាហោសបានជាងដែលយើងថតនៅទីចង្អាយឥឡូវយើងថតពីសមុទ្រទៅសានមែនតើទស្សនិកជនហើយទីទៀតនៅខាងស្ដាំដៃរបស់ខ្ញុំនេះគឺជា Harbour Bridge ប៉ុន្តែឥឡូវថ្ងៃអញ្ចឹងទីចាំល្ងាចទីខ្ញុំថតដល់ទៅរូបភាពជូនទស្សនិកជនទស្សនាផងដែរ Oh I miss you you know នៅលើសាឡុងដឹកភ្ញៀវទស្សនិកជននេះយើងអាចទស្សនាបាននៅទស្សនីយភាពយ៉ាងច្រើនដូចជាSpin Harbour Bridge សំណង់អាគារខ្ពស់ខ្ពស់ក្នុងក្រុងស៊ីដនីនិង Opera House ជាដើមand I feel just like I'm living someone else's life តែពេលវេលានៃកម្មវិធីមានរយៈពេលកំណត់ដំណើរកំសាន្តទស្សនាចរក្រៅប្រទេសក្នុងកម្មវិធីកំសាន្តពិភពរីករាយសូមបញ្ចប់ត្រឹមនេះនាសប្តាហ៍ក្រោយៗទៀតពីកម្មវិធីនឹងបង្ហាញទស្សនីយភាពផ្លែកផ្លែចែកជូនទស្សនិកជនទស្សនាជាបន្តទៀត Another winter day has come and